សាបងអើយមាននឹងបងទេក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុំហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលើសុំលេងឆ្លងឆ្លើយយ៉ាងមិញហើយបើត្រានត្រើយបងបារម្ភវេលាកន្លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដុំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូតឹងភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលើកចុងក្រោយតែគ្មានអកកំឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអង្គហួយបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនមកជិតអើយបងថែដូចមុនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹកឡើងហូតឹងភ្នែកហើយអញ្ចឹងមកដងអូយអីទេបងអើយចាក់ពេជ្រចាក់ពេជ្រ
ចមែនមើលយាយមើលតិចមានស្រក់សាច់កន្លែងណាទីស្រួលនិយាយប៉ះប៉ូវអូយចាប់បែនចាំស្នោអូយអាចដូចខ្ញុំអញ្ចឹងណាយាយយាយកាហ្វេម៉ាយកុំណិតទៅកុំសេមែនណាព្រោះតែណិតចៅពេជ្រនឹងឯងអូយអ្នកនេះទៅមកតែម្នាក់ឯងទេអានេះប្រកជាមួយយាយអាស្អីគេណែចៅពេជ្រចៃតែសុខក្រៃមានរហបានអនិកជនឬក៏សងសាអីមកជាមួយប៉ាន់ពីរអ្នកតែចៃមែនទេចាទេលោកយាយខ្ញុំជួយចិត្តជីវិតបែកនេះជាងអូអូអត់ដែរមកលេងអីពញាក់អញ្ចឹងហាមិនចោលច្រឡាក់កូនក្មេងបុកអីសោះហើយនេះបងកំពុងតែគិតដល់អីអូបងមានតែគិតដល់អីបងកំពុងតែគិតដល់ចំការកស៊ូរបស់យើងនោះណាមើលចុះល្អណាស់ឆ្នាំនេះប្រហែលជាប្រមូលផលបានច្រើនហើយមកទៅច្បាស់អត់តែគិតតែប៉ុណ្ណឹងឬចុះឲ្យចង់បានន័យថាបងគិតអីទៀតគឺគិតពីរឿងប្រមូលផលកស៊ូបានច្រើនហើយក៏លួចគិតពីរឿងដណ្ដឹងប្រពន្ធផងលោកអើយណែមនុស្សដូចបងណាគ្មានពេលទៅគិតរឿងចង់បានប្រពន្ធចង់បានអីនោះទេគ្រាន់តែឃើញចំការកស៊ូរបស់បងណាបានផលល្អបងសប្បាយចិត្តជាងចង់បានប្រពន្ធទៅទៀតឯណាមួយនៅម្នាក់ឯងល្អជាងគ្មានពេលឯណាទៅគិតរឿងចង់បានប្រពន្ធអីនោះទេខ្ញុំធំហើយណាបើឯងនេះលេងក្បាលខ្ញុំដល់អង្ការទៀតនេះហាខ្ញុំគ្រាន់តែប្រាប់ទេតន់ខ្លួននៅកំឡោះគិតគូររឿងប្រពន្ធឲ្យហើយទៅក៏វាល្អដែរមែនទេណូនៅម្នាក់ឯងល្អជាងបងមានពេលមើលថែម៉ាក់មើលថែប៉ាព្រមតែមើលថែឯងផងដែរវាជាជាងយកពេលទៅចែកឲ្យអ្នកដទៃអីឃើញបងឈមមើលចំការឡើងវាវក់បាត់នេះសង្ខៃតែភ្លេចបាយភ្លេចទឹកឯងមកឲ្យខ្ញុំមកហៅបងញ៉ាំបាយអូព្រះឆឹងបងពូក្រៀមបាយផងបងស្អីល្អតោះញ៉ាំបាយស្គូទៅរបស់ចៅខ្ពស់ណាស់ម៉ាក់យីខ្លាយតែចៅហ្នឹងដើររអិលទេមកពីផ្ទះហ្នឹងផៃទំតែសម្អាតជូតថ្មីជូតមិញទៅតែជូតមិញចាអេបោះតែអិលអិលជាងនេះទៀតខ្ញុំស្ទាត់ហើយអេអេអេមិនហើយចៅហើយចៅទៅបោះទេអីក៏ខំប្រឹងរៀនឡើងស្រក់សាច់ស្រក់ឈាមស្រក់ឥឡូវអស់លីងណែនេះមិនគិតពីខ្លួនទេអីអូមែនហើយខ្ញុំភ្លេចគិតថាខ្ញុំហ៎លៀងចាស់ឲ្យបើកទឹកចោលមិនស្រួលទឹកហូរមកខ្លាចអ្នកនាងតូចដើរទៅល្អខ្ញុំទៅបិទទឹកស្អាតមិនកុំមកទៅលោកស្រីហើយមកស្អីទៀតហ៎ទៅយកវ៉ាលីចាប់ពេកនិយាយចង់សួរចៅថាលោកស្រីហិច
នៅមួយទៀតមកទៅមកយកស្អីទៀតនៅមួយទៀតអូសំខាន់អីបលីនឹងសំខាន់អារឿងបាត់ទឹកបាត់ទឹកហ្នឹងណាអស់គ្នានៅលើហ្នឹងហ្នឹងអើយអើយអើលោកស្រីលោកស្រីជួយជូនម្នាក់មួយឡើងទៅលើឲ្យខ្ញុំផងលោកស្រីមួយលោកស្រីធំមួយអាលោកស្រីធំគាត់ធំខ្ញុំផងទេអូយថ្ងៃនេះរំច្រើនមែនថ្ងៃនេះអឺយ៉ាងពេចអាអឺយាយតើចង់សួរថាអឺចៅញ៉ាំស្អីបានជាសាច់ស្អាតហើយរាងរបស់ចៅឡើងស្លីមយាយតូចនេះចង់បានរាងស្លីមដូចជាចៅហ្នឹងណាណាបងណោប៉ាត់មែនហើយចៅយាយក៏ចង់បានរាងស្អាតសាឡូនដូចចៅអញ្ចឹងសង្ស័យចៅថាយូរហើយសម្រាប់ថាខ្ញុំឡើងទៅលើបានហើយណានេះអូខេតតោះចៅតោះតោះកុំវិលពេលវាមិនព្រមយកបាលីទៅវាឲ្យឯងយូរណាអូយអូយហើយលឿនលឿនយ៉ាមិនយើយហេមិនក៏មិនទាន់ធ្វើជាឈើទៀតអូឡាដល់បោកខោនឹងអូកាឡាដល់ណាទៀតអូយបាទបាទបាទបងប្រឡប់ប៉ណ្ណឹងចង់ឈឺមកអ្នកឈឺគេអាចចង្អត់ប៉ណ្ណឹងហើយអ្នកឈឺក្បាលគេដល់ខ្នងអូបាទបាទមិនដល់ទេអូយមិនដល់អូអ្នកមានពេជ្រមកទុកអាឡូលោកតាគេធ្វើចឹងអើយខ្ញុំមកលោកតាយ៉ាងមិនយ៉ាងម៉ានខ្ញុំពិតជាមានវិបាកសារិនខ្លាំងអូយរឿងនេះយាយក៏មិនដឹកស្មានទេណាចៅមែនធំតែមួយសប្តាហ៍សោះស្រាប់តែលោកតាលេងនឹកគ្នាបាយទឹកអស់លេងហើយរកឈ្មោះតែចៅចៅពេជ្រចៅពេជ្រមិនដាច់ពីមាត់ទេណាមែនចៅពេជ្រចៅឈប់ទៅបោះទេបើថ្ងៃទៅឈប់ទៅហៀមតាចៅចៅនៅជាមួយយាយតែបាត់មួយអ្នកណាចៅណាចាំទៅមិនទៅយើងធ្វើដកដង្ហើមជិតមាត់ទៅថារៀបជិតមាត់ទៅអូមិនដាច់ឈប់ធ្វើមិនអត់ទៅពួកទៅចេះអូយលោកតាតែងាប់ទៀតអីអើឯងចាត់ចែងយើងមិនកាត់ប្រាក់ខែឯងទេធ្វើមកត្រឡាញ់កាត់ប្រាក់ខែម៉េចនេះលោកតាសុំទៅតម្លើងប្រាក់ខែខ្ញុំបើមិនចឹងខ្ញុំធ្វើទៅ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 អូអ្នកនាងពេចមកថាលោកតាកុហកឡើងនោះនេះនេះសុំជាមនុស្សចិត្តងប់មែនណាហ៎សេចគេថាមិនមិនឈឺបែបលក្ខណៈត្រង់ទេធំអើចុះមិនថាអញ្ចឹងទៅថាចិត្តងប់មិនឥឡូវមកលោកតាធ្វើដកចង្កាមមកមើលធ្វើចេះអើយធ្វើចេះអើយនេះលោកតាមិនដែរងាប់ទេអីមិនធ្វើមិនដូចចឹងហ៎ហួយឯងដែរងាប់អីអើយណាចាសិបសិនចាប់ពេជ្រសន្យាជាមួយយាយមកណាថាចាប់ពេជ្រមិនរត់ទេណាម៉ែមកចាចាំធ្វើចិត្តតែបានណាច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 ាំចាំតាមកនៅមកនៅអូខេដកចាំមកទៀតមួយនាទីដក5ដងអូយចាហៅដកចឹងទៀតដាច់ឆ្លងងាប់ហើយថាធ្វើទៅមិនដើម្បីចៅទេអីនិយាយចៅកាហ្វេមកយ៉ាងល្បងចាំពេកមកបូជាហាងយ៉ាងចាំតែត្រូវអស់វិញហើយនេះមិនក៏លោកតាញ័រ
ម្លេះលោកតានេះអាយុទៅតែ5ផ្លែសោះធ្វើដូចជា8ផ្លែអញ្ចឹងតាសំឡេងហៀងញ័រតិចហើយខ្ញុំផងនិយាយពេកល្មមពីតារំភើបឃើញចៅបិទត្រឡប់មកហ្នឹងណាលោកតាលោកតាក៏មានប្រសាសន៍បែបនេះអីនេះលោកតាទៅសន្និដ្ឋានជាមួយចៅថាលោកតានឹងនៅជាមួយចៅរហូតណាតាយល់ព្រមតានឹងនៅជាមួយចៅរហូតហើយពួកតានឹកចៅខ្លាំងណាស់ហើយនៅផ្ទះនេះបាត់ចៅដូចសំឡេងស្ងាត់ចងំគ្មានជីវិតជីវ៉ាអីគេទេវាដូចជាគ្មានអត្តន័យនៅក្នុងជីវិតអញ្ចឹងផ្ទះនេះធ្លាប់តែឮសំឡេងចៅឮចៅនិយាយហើយដល់ពេលស្ងាត់អត់មានចៅអញ្ចឹងវាដូចជាយ៉ាងម៉េចទេផ្ទះនេះអញ្ចឹងចៅឈប់តាណាចៅតាណាសន្យាជាមួយតាកុំតាណាចៅតានៅជាមួយនឹងយាយតូចយាយធំនៅជាមួយតានឹងហើយណាចាលោកតាត្រូវតែរឹងមាំឡើងវិញណាលោកបងអូយលោកបងសម្រួលអារម្មណ៍ហើយចុះវាស្អីហ្នឹងអឺអត់អីហងបងមិនមិនអង្គុយមកមកបែវញ៉ាំមកជុំគ្នាមកបាទអត់អីទេលោកស្រីជិះសាបាយចាមិនទេមកអង្គុយហូបមកគ្នាមកគាត់តែលោកស្រីឲ្យការងារពួកខ្ញុំធ្វើហើយនឹងឲ្យរស់នៅជាមួយលោកស្រីនេះគឺខ្ញុំសប្បាយចិត្តណាស់ហើយអញ្ចឹងអត់អីទេលោកស្រីខ្ញុំអត់ហ៊ានស្មារតីថាហ្នឹងលោកស្រីលោកផងជួយផ្សារចុះគ្រួសារនេះមិនដែលចាត់ទុកពេលឯងជាអ្នកក្រៅទេណាបាទខ្ញុំដឹងប៉ុន្តែលោកផងសិលានឹងអ្នកនាងធីតាទៅណាទៅលោកផងអូនិយាយអញ្ចឹងពេលឯងទៅតាមពួកគេតិចមើលស្មារតីទៅហើយមិនទាន់ឃើញមកញ៉ាំបាយទៀតនេះបាទអញ្ចឹងខ្ញុំទៅតាមសិតាមមើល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 បាទបាទហើយមកយាយកូនយូរមែនមិនឃ្លានបាយទេហើយកូនទៅពីអ្នកនេះឃ្លានឃ្លានហើយតាក្រឡាកូនញុំយ៉ាងម៉េចមើលមកបងគឺដោយសារបងសិលានឹងណាម៉ាក់ឈចាំចកាផ្លែកចកានឹងរត់បាត់ណែបិទកមកបន្ទោសថាឲ្យបងទៅវិញគឺមកពីឯងនឹងដើមមើកមើកគើមគើមឬក្ដាមវាអញ្ចឹងណែបើបងដើរតែម្នាក់ឯងវិញបងមកដល់ផ្ទះតាំងពីយូរមានបាយសឹងស្លាប់ហើយបានហើយឈប់កាយគ្នាទៅមកញ៉ាំបាយទៅម៉ារៀបចំរួយហើយដើរមកពងតែក្លៀនផងសុំបាយតិចមកអញ្ចឹងបើព្រោះចង់ឈរទៅបាយមិនគិតរកបាយរត់ទឹកអីទេហ៎ន no. ោក្រែងចិត្តអីលោកផងខ្ញុំអត់ធ្លាប់ហូបបាយលើតុផងអើតើគឺហូបតាមត្រឡប់ហ្នឹងហូបក្រៅជាមួយកម្មកកម្មកគ្នាខ្ញុំហ្នឹងហើយរំភើបមែនតើនេះគេអ្នកនៅក្នុងផ្ទះនេះ
មិនបានទុបពេលត្រឹមតែជាកម្មកល់នោះទេណាពីទុបពេលដូចជាក្រុមគ្រួសារអញ្ចឹងដោយសារតែពេលនេះរស់នៅក្នុងគ្រួសារនេះយូរណាស់ហើយហើយណាមួយពេលជួយមើលថែចំការមើលថែផ្ទះចឹងហើយបើគ្រប់គ្នាស្រឡាញ់ពេលដូចសាច់ឈាមមកកើតចឹងពេលនិយាយមកថាប្រកាន់បណ្ណៈប្រកាន់អីតែនិយាយចឹងធ្វើស្អីមកអង្គុយញ៉ាំបាយមកខ្ញុំសប្បាយចិត្តដែលអ្នកផោប្រផោធំលោកស្រីធំនាងធីតាទាំងអស់គ្នាស្រឡាញ់ចិត្តខ្ញុំតែអាវាហូបបាយលើតុអីនោះដូចវាមិនមែនជាចរិតខ្ញុំហ៎បានស៊ីដីដីហ្នឹងមួយកម្មកោអីហ្នឹងនិយាយរងៗឆ្ងាញ់ហូបអាហូបបានអញ្ចឹងប្រផោជួយភាសាខ្ញុំគេថាតែមើលការងារខាងក្រោយតិចតាមតែចិត្តទៅអញ្ចឹងបានហើយតោះញ៉ាំទៅកូនគេនឹងតែប៉ុណ្្នឹងឯងហៅពេលណាមិនដែរញ៉ាំជុំគ្នាទេតោះញ៉ាំទៅអញ្ចឹងកុំញ៉ាំហើយញ៉ាំនេះញ៉ាំហ្នឹងបាទអូនត្រៃបងចំណងនេះលោកប៉ាសាច់ត្រៃអរគុណគាត់ហើយញ៉ាំត្រៃទេត្រៃនឹងចំណងនេះចេះដួសខ្លួនឯងទេអីបងទៅធ្វើការហត់ផងខ្ញុំបាយសាញ់តែម្ដងខ្ញុំថាឡាយបបសំបីតែទឹកមួយដំណក់ក៏លោកតាលេបបញ្ចោដែរតែបែរជាឃើញសៃពេជ្រមកដល់ភ្លាមដូចឆ្នាំហ្នឹងស័កសិទ្ធឲ្យធ្លាក់មកពីលើមេឃមានកម្លាំងព្រឹសតែម្ដងហើយលោកបងមែនហើយលោកបងតាមែននេះដូចមានជីវិតថ្មីអញ្ចឹងខំប្រសើរបានច្រើនណាស់លោកបងចាស់ពេជ្រខំបញ្ចុកហើយខំផឹងទៅជប់បងខំប្រឹងហើយតាព្រោះថាខ្លាចมันបានមើលមុខចៅពេជ្រយូរហ្នឹងណាលោកតាកុំនិយាយបែបនេះអីខ្ញុំមិនចូលចិត្តនោះទេហើយស្ដាប់ទៅអពមង្គលណាមិនអីទេណាចៅតាជប់និយាយក៏បានដែរតាខំប្រឹងហូបឲ្យបានច្រើនដើម្បីនៅមើលចៅពេជ្រឲ្យបានយូរហ្នឹងណាខំប្រឹងណាលោកតាចិត្តអស់ហើយនៅសល់តែមួយម៉ាត់ទេហើយចាំមើលទៅឃើញទេផ្លុកផ្លុកតែម្ដងនេះលោកយាយធំលោកយាយតូចនេះឆ្នាំមានតែមួយគ្រាប់ទេហ៎មែនហើយមានតែមួយគ្រាប់ទេចៅឆាប់ឲ្យលោកតាលេបឆ្នាំនឹងទៅអាងឲ្យលោកតាបានទៅសម្រាប់ផងអត់អីទេចុះឆ្នាំហូបរាល់ថ្ងៃឲ្យមិនបាច់បានទេអូយលោកបងឆ្នាំល្អគេលេបតែមួយគ្រាប់ទេវិជាឯណាមែនណាសាតែលោកបងសាតែ
ភាសាទៅអើយដូចជាមានអារម្មណ៍មួយដេកមិនឯងចាប់ពេកអើយនិយាយតូចចង់ទៅដេកសិនឯណាចាលោកយាយយាយក៏អញ្ចឹងដែរអត់ល្ងួយប្រមាណយប់ឬព្រោះតែលបងឈឺហើយយាយរហូតសម្រេចឯណាព្រោះស្អែកយាយត្រូវគ្របទៅមើលហាងទៀតចាលោកយាយលបងខ្ញុំទៅសិនឯណាលបងណារីត្រីសួស្តីរីត្រីសួស្តីចាលោកយាយចាំបាច់មើលតាមណាលោកយាយតោះតែបានសុខចិត្តអើយខ្ញុំសុខណាស់បានចាក់ពេញមកផ្ទះមើលចុះយាយតូចយាយធំសោកសបាយស្អាតស្អាយរីកមុខប៉ុន្តែយ៉ាងម៉េចហើយខ្ញុំនេះវិញមើលដៃហើមប៉ុនពីងឡើងចង់ទៅប៉ែតអស់ហើយមានណាគេចាប់អារម្មណ៍នេះហ៎មកកត់អានផៃខ្លះហេអ្នកណាថាចាំខែនេះយើងដំឡើងប្រាក់ខែឲ្យឯងជាធ្នូដែលឯងធ្វើការបានល្អហើយក៏ជា make up ដល់ពូកាយមែននេះណាគេហៅថាអ្នកបំរើដល់កំពូលគ្មានពីអូយលោកយាយទូចអស់កូនចាតែប៉ុណ្្នឹងលែងចង់ឈឺអីហើយចាំយើងឲ្យធ្នោឯងព្រោះអូនម៉ាលីនតែបានជន់ដៃឯងឡើងទៅប៉ែតហើយជួមអូយចាំយើងជូនកាដូជារង្វាន់ណាមានកាដូទៀតអញ្ចឹងហ៎លោកយាយធំអូយយាយធំម៉ាលែនថាឲ្យហើយដៃកលាស់ពាក្យពីកាលអូយហើយចាំលោកយាយគិតថាឲ្យឥឡូវហិកឬមួយយ៉ាងណាអញ្ចឹងក៏បខំម៉ែចាំស្អែកស្អែកចောင်းស្អែកព្រឹកអូយញោមហ៎បនឲ្យតែមេឆាប់ភ្លឺទេនេះព្រោះចង់ឃើញកដោដែរលោកយាយធំឲ្យថាគេស្អែកទៅណោះមិនអីទេចៅពេជ្រតាបានធូរហើយទៅសម្រាកទៅណាតាប៉ះជាអត់អីមែននេះមិនអីទេអរគុណចៅច្រើនហើយអញ្ចឹងខ្ញុំសុំទៅសម្រាកមុនណាលោកតាតែចាអើយទំលាប់តាមុននឹងចូលសម្រានគឺលើកដៃលើកជើងបន្តិចចាស់ហើយឲ្យវាមានកសៃឈាមរត់បន្តិចនឹងណាចាយលោកតាចាយតាំងហើយណា Good night ម្ដងទៀតលោកតាGood night the same ចាយ
ចេញទៅហើយលាហើយមិនក៏ចូលមកវិញទៅកើតដែរអើយពេលនេះចៅរបស់តាត្រឡប់មកផ្ទះវិញហើយយេអូនស្បាយចិត្តមែនទេគ្នានេះសុបាយចិត្តជាងចឹងទេអូនមកលេងត្រូវតែញោមកកាក់យេធំលោកយេតូចក្រែងប្រាប់ថាងួយគេងហ៎មិនមិនតាន់សម្រាប់អញ្ចឹងអឺណែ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 គឺអគឺយាយចង់ញ៉ាំទឹកដោះគោទៅយាយមករកទឹកដោះគោឥឡូវយាយញ៉ាំហើយហីអញ្ចឹងអញ្ចឹងយាយយាយយាយចង់ទៅសម្រាប់ឯណោះចៅចាចាណែណែចៅពេជ្រយាយក៏អញ្ចឹងដែរយាយធំចុះមកខាងក្រោមមើលថាតើខាងក្រោមហ្នឹងវារបៀបរៀបរយអីហើយឬនៅឲ្យផៃបិទភ្លើងព្រោះឥឡូវកម្ដៅនៅពិភពលោកយើងនេះអូយវាកើនកម្ដៅខ្លាំងណាស់បាននិយាយមកប្រាប់ខ្លាច់អេផៃភ្លេចណែនិយាយទៅសម្រាប់សិនហើយណានិយាយទៅសម្រាប់ចាបងផៃទៅណាដែរគឺទៅបិទភ្លើងហ្នឹងណាអ្នកនាងតូចបងផៃទៅឆុងកាហ្វេខ្ញុំមកកែមកអូយអ្នកនាងតូចនេះហ៎យកបែរហ្នឹងចង់ញ៉ាំកាហ្វេមិនគិតថាតែគេងទេហើយអឺខ្ញុំមិនទាន់ងួយគេងទេហើយកន្លែងដែលខ្ញុំកំពុងអង្គុយនេះគឺវាពេលថ្ងៃសម្រាប់ខ្ញុំខ្ញុំមិនទាន់ស្ងួតខ្លួនក៏បានទេអឺអ្នកនាងតូចហ៎មិនទាន់ងួយប៉ុន្តែផៃហ៎ហូអង្គុយហើយទៅឬក៏អត់ចាទៅក៏បានដែរចាលោកយាយធំនិងលោកយាយតូចនិងលោកតាដូចជាផ្លែកផ្លែកយ៉ាងមិនដឹងទេឬក៏មកពីខ្ញុំខានជួបពួកគាត់យូរពេកនៅមិនតាន់ពេកទៀតអីបងប្រុសអរគុណគិតបងណាស់អារម្មណ៍តែម្ដងដូចជាកំពុងតែអំបក់អង្កែបនៅក្នុងម្ដងអញ្ចឹងញ៉ែទៅជួយអញយកថ្មនឹងឲ្យចេញមកដល់អីគិតរកដេកខ្លួននេះអីទេអីហាគិតដេកវិញលក់ណាស់មកចលេងលួមកពីភ្នែកហើយនឹងខួរក្បាលវាមិនត្រមសហការគ្នាលេងលួសង្ស័យតែមានស្នេហាមកអឺឈួតអូយខ្ញុំមានស្នេហាមកពីណាមកមានអ្នកណាគេមកស្រឡាញ់មីស្រីដូចខ្ញុំទេនេះណាមនុស្សយើងគ្រប់រូបណាទេវតាចៃមកហើយគឺទៅតែមានគូរៀងៗខ្លួនគ្រ
្រាន់តែបន្តដល់ពេលជាសេះគួរអស់ចលាញ់ដូចជាឯងចឹងខ្វះទីអ្នកឆ្លាញ់នោះចូលបងប្រុសហ៎បងថៃពេលណាដល់គូប្រយ័ត្នតែចាស់នៅកំឡោះរហូតដល់ពោះម៉ាយម៉ាក់ហើយនឹងប៉ាប្រកបជាខូចចិត្តស្លាប់អើយកាយឌឺដងណាឯងនេះទៅអាកាសធាតុជាដល់មុំតែដេកទៅពួននេះហើយទៅចូលចិត្តតែបារម្ភពីគេតែមិនដែលខ្វល់ពីខ្លួនឯងបងប្រុសអេទីដាអាប្អូនក្បាលខូចទៅដល់មុំតែដេកទៅបងបញ្ជាទៅកាន់ទឹកឲ្យទៅផងទៅទៅទូស្ដីបងល្អបងប្រុសគេទៅគួយស្អប់ចរិតនៅតែក្មេងចេះធំចឹងបងគ្មានអ្នកណាមកស្រឡាញ់ចាប់តាមអស សត្វអីប៉ាតុកតាយើងខ្ញុំឃើញវាជ្រុះមកពីលើផ្ទះទៅខ្ញុំរើសមកចង់ធ្លាក់មកពីណាក៏ដែរក៏ឯងមានសិទ្ធិមកប៉ាតុកតាយើងទេចឹងវាស្អីទេប្រហែលជាប្រឡាក់តុកតាយើងអស់ហើយមើលទៅស្អីគេខំរើឲ្យអីមិនអរគុណទេបាយជាមកស្ដីបន្ទោសឲ្យទៀតក្មេងស្រីស្អីគ្មានសជីវធម៌ក្នុងខ្លួនសោះនោះប្រុសអីមើងងាយមនុស្សស្រីទោះតែបណ្ដឹងឲ្យមើលទៅអូអ្នកមិនចាហើយនឹងហ៎កាត់អីនឹងអូរុញមកខ្លួនណាអឺហេមិនក៏ចៅធ្វើអីទៅលើបងទៀតហើយនឹងហ៎យ៉ាងម៉េចនឹងអាចៅយ៉ាងម៉េចអត់អីទេពកកងល្អជាងដួលខ្លួនឯងតាទោះហាក់ត្រូវខ្ញុំច្រានបន្តិចសាំងធ្វើដួលខ្ញុំដឹងជាប្រុសស្អីទេគ្នាកំឡាំងក្នុងខ្លួនចាពេកធ្វើអញ្ចឹងមិនល្អទេណាតាឆាប់សុំទោះបងព្រៀមទៅតាចៅល្អណាសុំទោះបងសិលាទៅអត់ទេខ្ញុំមិនសុំទោះទេខ្ញុំមិនបានខុសទេចៅពេកទោះបីមិនខុសក៏ចៅបានធ្វើខុសខ្លះដែរតាសុំទោះបងទៅណាចៅពេកចៅអត់ខ្ញុំសុំទោះផងលោកយវ៉ាតែធ្វើឲ្យស្រីពេជ្រមានអារម្មណ៍មិនល្អទៅលើកូនសិលាតែក៏មិនថ្ងៃទៀតស៊ីនូនគេចាញ់ពីមទីពេទ្យដែរអញ្ចឹងខ្ញុំនាំកូនសិលាទៅផ្ទះវិញហើយមិនអីទេសុផាត
រឿងតិចតួចទេខ្ញុំដឹងថាចៅពេជ្រតែអញ្ចឹងហើយក៏ដឹងថាចៅពេជ្រចរិតបែបណាដែរកុំទៅគិតប្រេះដាក់អីណាបាទអរគុណសិលាក្មួយមិនអីទេហ៎បាទអីទេអរគុណមែនតែចាំទៅណាมันดังชิมนูใส่ใส่ทีก่อนถ้าเปี้ยสมตรงนังเปี้ยอากุ้นก่อนใจใหญ่ได้เฮ้ยนี่บาสันชิมนูพร้อมนะบานเนียงทัวร์ชิบปุ่นนะบาสตุกทุ่งเกะชิมคันกุมเอาชมจุบเนียงทีละซ้อนนะเนียงกระชันจระบาชมจุบขยมสองสักเนี่ยจ้าได้แต่ไม่ได้มาแม่หน้าดิลูกอ้าวตาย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 จับไปจับไปเงียบไปจับไปเงียบไปจับไปจับไปจับไปมันเหงาจับไปจับไปมันเหงาจ้าจับไปได้เหงาจ้าមកយាយណាហើយណាមនុស្សក្នុងផ្ទះយើងហ្នឹងហ៎ចៅនេះខ្ញុំឃើញមនុស្សបងមិនទូផ្ទះមកខោអើអូយចៅបើកភ្នែកមើលបើកមកចៅចាប់បាច់ញញខ្លួនខ្លួនណាខ្មោចនៅណានៅក្នុងផ្ទះរបស់យើងនេះចៅព្រោះថាផ្ទះរបស់យើងហ្នឹងបើកភ្លើងភ្លឺពេញផ្ទះហ្នឹងពេជ្រនាងផ្ទះទៅមែនជានាងទេលោកតាមានថាជានាងផ្ទះផ្ទះហ្នឹងហ៎ស្អីស្អាតមែនមកខោចឹងទេអូជាមនុស្សប្រុសដែលលាបម្សៅពេញខ្លួនហ្នឹងហ៎ចៅនងឯងលោកយាយនងហើយចាំបណ្ដឹងខ្លួនឯងមកអាក្រក់ចឹងហើយនឹងខំប្រឹងបញ្ចេញមកថាអីទៀតឃើញហ៎អ្នកនាងតូចណាស់លួចព្រលឹងចិត្តងប់អស់ហើយណាបាត់ណៃមកចាយអឺមិនខ្វះហើយក៏មិនមែនចោលទៀតណាចៅហើយរត់តែមិនមែនជានាងផ្ទះទៀតអាក្ដឿនបាទតែជាប្រុសស្អាតក្ដឿនក្ដឿនហ្នឹងឯងក្ដឿនហ្នឹងគឺអ្នកបំរើថ្មីដែលយាយទឹមយកមកដល់ហ្នឹងណាចៃនោះអត់ឃើញទេនេះវិផឹកមកឯងមកពេលយប់ឡើងចង់ខ្ញុំចូលប៉ែតមែនអីខ្ញុំសុំទោសអ្នកនាងកាលពីញៀចមិញហ្នឹងខ្ញុំរវល់ដល់នៅខាងក្រៅមិនបានមកបង្ហាញខ្លួនអើយចៃអាទោះបីជាគេហ្នឹងមានរូបរាងមិនស្អាតមែនតែចិត្តល្អធ្វើការក៏បានល្អដែរប៉ុន្តែមែនហើយចៅតែលោកគេមិនរកអ្នកម្រើណោះឲ្យស្អាតជាងនឹងតិចទៅមិនបានតោះតោះចៅនាំគ្នាឡើងទៅសម្រាប់ទៅជីវៀងកុំអោយភ្ញាក់ផ្អើលពីរឿងអីមួយទៀតណាចៅមកជ័យជូនចៅដល់បន្ទប់តែម្ដងជ័យទៅតែ2នាក់ណាមកចៅប្រយ័ត្នប្រយែងតិចថ្ងៃក្រោយឃើញទេមកប្រាប់ផងមកដឹងឈួតចឹងខ្លួនអីវាគាត់ទៅខំប្រឹងពុកឲ្យវាក្រក់ឡើងយកមិនសូវស្អីនៅលៀបពុកឲ្យពេញខ្លួនណាដឹងថានាងមកឃើញភ្លើងភ្លឺភ្លឺអើបាត់ភ្លើងចាប់មុំណែប្រាប់ឲ្យហើយទៅដាក់ខ្ញុំនេះនៅជាមួយមកគ្រៀបអីរាល់ថ្ងៃណាខ្ញុំនៅខ្លាចនៅភ័យម្ដងម្ដងហើយតម្រាំតែអ្នកនាងទៅមកអញ្ចឹងម៉េចហ៎លួសព្រលឹងយប់នេះណាដេកទៅនោះហ្មងដឹងទៅឈួតណា
អូកលឹងពូដាក់ឲ្យចូលពោះខ្ញុំអ្ហាចូលពោះអ្នកនាងឈួតឈួតឯងចង់ខ្លាចដែរស្អាតពីកណ្ដឹងខំប្រឹងរៀននេះក៏បើកភ្លើងចោលណាដឹងមកមកចេះប្រាប់គេអឡូនីតានាងពេជ្រគេត្រឡប់មកបរទេសវិញហើយថាម៉េចនាងពេជ្រត្រឡប់មកវិញហ៎នេះឯងមិនបានដំណឹងខុសទេណាមិនខុសទេលោកយាយតើលោកយាយធំណាខំមកប្រាប់យើងដល់ខ្លួនឯងហ្មងឮថានាងពេជ្រលែងត្រឡប់ទៅវិញហើយល្អអញ្ចឹងចាំគ្នាទេទៅប្រាប់ចៃអ៊ូសិនហើយយើងទៅដាក់ពេជ្រទាំងអស់គ្នាស្មានតែលែងត្រឡប់មកវិញហ៎តាចាំមើលកលុកនឹងឯអាណានៃម្ដងចង់ទៅណាចង់ចេញទៅក្រៅទៀតហើយមែនទេមើលកុនធ្វើសក់ស្ទីមម៉ាសាមុខនិងស៊ីត្រាទៅមួយណាឲ្យប្រកបទៅនេះនៅសិនហើយកុំអាចទៅអីអូយឡើងបាក់ទេលោកតាចាក់ខាងនៅកពេញផ្ទះតែប្រគុណមិនទាន់លៀងផងទៅគិតពេកណាស់ហ្នឹងចាអូរិចលឺដល់ហើយអញ្ចឹងពួកចៅចៅហ្នឹងសុំអញ្ជើញសន្ទនាតាមស្រួលរបៀបនឹករលឹកគ្នាទៅណាចំណែកយាយទាំងពីរសុំទៅច្រានបាយសិនណាចៅនាំគ្នាសុបាយចោះម៉ោង10កន្លះហើយទៅមកពីណាក្បាលខូចផ្លែជីវ៉ាផមដងណារីមរាបងតាមិនទាន់ទេតែជឿទៀតនឹងចៅក៏ដូចគ្នាចៅទៅជាចាស់ហើយបាត់បង់ជីវិតទៅទៀតដែរចុះមានអាណាស្នងតកូលហើយទ្រព្យសម្បត្តិយើងខំប្រឹងរកទាំងអស់គ្នាដែលជាគេមកដាក់បោះយាយតានេះធ្វើយ៉ាងម៉េចទៅអាចៅគិតយ៉ាងម៉េចទៅអញ្ចឹងអាដាក់ពុកតែម្ដងទៅអូយចៅពេជ្រនេះវាក្លុកយើងតែម្ដងហើយហើយចៅពេជ្រណាចៅពេជ្រខ្ញុំថាហើយខ្ញុំថាអើយអ្នកនាងពេជ្រណាពិតជាមានយិតមែនហើយយ៉ាងម៉េចណែយើងកំពុងតែពិបាកចិត្តផងឥឡូវរឿងហ្នឹង